ពុកម៉ែបងប្អូនមកហូបបាយថ្ងៃនេះបានតែអណ្ដែងអាំងស្លក់ជាមួយអណងលើកត្រួយរពៅត្រួយអីដែលយើងដាក់លើភ្នំនឹងបងប្អូននេះតាមទីតិចឲ្យហិលហិលតិចពុកម៉ែបងប្អូនហើយមានទឹកឆ្ងាញ់មកហូបបាយជុំគ្នាមកពីល្បាតវិញឥឡូវយើងមកដល់ចុងភៅធ្វើមកហូបចិនស្រាប់អត់បាយពុកម៉ែបងប្អូនចុងភៅយើងទៅល្បាតអ្នកល្បាតល្បាតអ្នកលំបាយលំបាយបាទឥឡូវមកវិញយើងបានមកហូបហូបស្រាប់ហើយមកហើយចុងភៅឆ្ងាញ់ពុកម៉ែបងប្អូនបាទហូបនឹងឡើងដល់ល្បាតតទៀតនេះ តែបងប្អូនមានអីចង់ជូនពរពួកខ្ញុំដែលកម្លាំងត្រៀមជួមុខបាទជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះដែលបាទឥឡូវហត់សម្រាប់បាទបងប្អូនท่านបាទ មានអីទេមានតែការដើរល្បាតនេះថតជូនពុកម៉ែបងប្អូនទស្សនាបាទនេះនៅក្នុងព្រៃបាទហើយពុកម៉ែបងប្អូនបងប្អូនមានអីចង់ជូនពរពួកខ្ញុំដែលកម្លាំងត្រៀមជួមុខបាទ ពួកខ្ញុំនៅតែខំនៅតែមានការពុះពៀប្រឹងប្រែងតស៊ូការពារទឹកដីដល់កំទឹកដីដល់កំសត់មួយនេះមិនឲ្យពួកថៃមកឈ្លានពានបានទេបាទរៀបរៀបបងប្អូនទឹកដីដល់កំសត់មួយនេះមិនឲ្យពួកថៃមកឈ្លានពានបានទេបាទរៀបរៀបបងប្អូន អាម៉ាក់មើលគេខមមិន ត្រឡប់ទៅផ្ទះវិញយើងមិនអាចវាយពួកគេបានទេអូ អូចង់ប្រាប់ថាកងទ័ពកងទ័ពខ្មែរអត់កំសាកញីដូចកងទ័ពសៀមទេហ្នឹងហើយស៊ូស្លាប់មិនរត់ចោលសមរភូមិហ្នឹងហើយស៊ូស្លាប់លើទឹកដី សុខចិត្តបាត់បង់ជីវិតសុខចិត្តបាត់បង់ជីវិតក៏ឲ្យបាត់បង់ទឹកដីខ្មែរដែរ ចង់ប្រាប់ថាអាខោហ្នឹងអត់ដឹងថាអាខោខ្មែរឬក៏សៀមទេតែដាក់តាំងរូបអាយដាមនាយដាមសនីកតិសហលិទ្ធធីប៊ុនហៀងមេជាការជាការឋានកងអង្គរៈហ្នឹងតែដឹងអត់ដឹងថាអាខោសៀមអាខោ fake អីឬក៏ខ្មែរពួកអាជ្រុនណាទៅពួកជ្រុនជាមួយចំនួនហ្នឹងហើយតែចង់ប្រាប់ថាកងទ័ពកម្ពុជាមិនកំសាកញីដោយកងទ័ពសៀមឡើយ សុខចិត្តស្លាប់ក៏មិនទៅផ្ទះវិញដែរ លើទឹកដីខ្មែរ កុំឲ្យសុខចិត្តបាត់បង់ជីវិតក៏ឲ្យបាត់បង់ទឹកដីសូម្បី1មីលីម៉ែត្រដែរបងប្អូនកុំបារម្ភ អរគុណច្រើនហ្នឹងហើយហ្នឹងហើយសូមបន្ថែមតិចទៀតបងប្អូនហ្នឹងហើយអសូមបងប្អូនជនជាតិទាំងក្នុងនិងក្រៅប្រទេសទាំងអស់រួមរួបរួមសាមគ្គីគ្នាដើម្បីកម្ចាត់ចោលសៀមចាត់ចោលសៀមកុំឲ្យវាឈ្លានពានទឹកដីយើងបន្តទៀតហើយសូមបងប្អូនជនជាតិកុំចាញ់របស់ឧបាយកលជនជ្រុលនិយមមួយចំនួនដែលមិនឆេះកំហឹងឲ្យកើតសង្គ្រាមម្ដងទៀតយើងទាំងអស់គ្នាត្រូវគោរពគោលការណ៍របស់ថ្នាក់ដឹកនាំគោរពបទឈប់បាញ់ដើម្បីសន្តិភាពហ្នឹងហើយអរគុណច្រើនបងប្អូនសុខសប្បាយ។